បាទជម្រាបសួរថ្ងៃនេះអ្នក San Francisco California បាទអ្នកបងស្រីឈ្មោះសខានិងគ្រួសារបាទបាទអ្នកកិនជើងខ្មែរកោហូមមកភូមិឋាននៅជាប់ដងស្ទឹងចង្កែអ្នកភូមិហ្នឹងគេហៅភូមិអ្នកព្រៃដាច់បាទភូមិគេព្រៃកោហូមណាព្រៃបាទព្រៃដាច់អូបាទភូមិព្រៃដាច់បងប្អូនបាទណែសូមជម្រាបផងដល់បងប្អូនណែណែនំបញ្ចុកនៅខាងបាត់ដំបងយើងបាទគេមានទឹកព្រឹកបាទណែបាទនៅគឺថាយើងអ្នកនៅបាត់ដំបងយើងកើតជាយើងកើតមកយើងដឹងថានំបញ្ចុកមានទឹកព្រឹកខ្ញុំចាំនៅក្នុងឆ្នាំ73បងប្អូនណែខ្ញុំនៅអរិយខ្សាត់ខ្ញុំណែចូលតូបទៅញ៉ាំនំបញ្ចុកបាទតែញ៉ាំនំបញ្ចុកទៅណែគេជ្រូកដាក់ឲ្យមកវាអត់ឃើញទឹកព្រឹកបងប្អូនដល់អញ្ចឹងខ្ញុំថាអត់ទៅអ្នកមីងឯងខ្ញុំសុំទឹកព្រឹកដល់អញ្ចឹងណែអ្នកលក់គេថាក្មួយហ่าនំបញ្ចុកគេមិនដែលដាក់ទឹកព្រឹកទេទឹកព្រឹកគេស្រាប់តែច្លក់ម្លក់ទេមានសណ្តែកគួរមានតសក់មានអីទេបាទទឹកព្រឹកហ៎បាទដល់អញ្ចឹងខ្ញុំចៃឆ្ងល់ខ្ញុំចេះស្រុកខ្ញុំបាត់ដបងគេដាក់ទឹងព្រឹកហ្នឹងឯងហើយគេសួរយើងបាទគេសួរខ្ញុំថាចាទឹងព្រឹកហ្នឹងវាយ៉ាស់ម៉េចគេខ្ញុំថាវាក្រហមវាមានសណ្តែកដីណាតាមដែរបាទសណ្តែកបាយបាទសណ្តែកដីអញ្ចឹងទៅហើយទឹកវាជាផ្អែមបាទដល់អញ្ចឹងមានអ៊ំចាស់មួយគេថាអាក្មួយអាក្មួយឯងអ្នកបាត់ដបងឯងថាបាទអូមនាងហើយអ្នកបាត់ដបងវិញញ៉ាំនំបញ្ចុកគេមានទឹកព្រឹកបាទដល់នៅយើងខាងអរិយខ្សាត់ហ្នឹងមិនមានទេបាទម្ល៉េះអ្នកអរិយខ្សាត់តែទឹកព្រឹកហ្នឹងគឺថាជាលក់សណ្តែកជាលក់តសក់ជាលក់អីហើយបាទបងប្អូនបាទអ្នកបាត់ដបងគឺថាឆ្ងាញ់បងប្អូននំបញ្ចុកបាត់ដបងបាទនៅលើហ្នឹងថាខុសទៅហ្នឹងគេហៅផែមហ៎ហ៎អត់ទេបានបងគេហៅទឹកព្រឹកអូននៅអត់មានហៅទឹកផែមទេបាទគេថាបង្កើតជាមកតាំងពីណែនៅពោះម៉ែបង5ខែក្លិនទឹកព្រឹកអញ្ចឹងបងបាទបងប្អូនអើយខ្ញុំសំណោះអណិតបងប្អូនបាទនេះ fresh បងប្អូនបាទនំចុកនេះ fresh បងប្អូនគេថា real បាទគេថាឆ្ងាញ់បងប្អូនមើលអ្នក California បាទកាត់ញ៉ាំបាទស្លោខ្មែរបាទទឹកនំបញ្ចុកសឡខ្មែរបានបាទនេះក្រានថនថតទុកជាអនុសាវរីយ៍បានតកងឡានកដាក់មួយចានដែរប៉ុន្តែកដអត់ដាក់ទឹកព្រឹកទេបាទកដអ្នកម្ពិញបាទដល់អ្នកម្ពិញកដអត់ចេះញ៉ាំទឹកព្រឹកទេបាទបាទញ៉ាអានេះណែទឹកព្រឹកបងប្អូនបាទឡាប់ឲ្យទឹកព្រឹកច្រើនបងប្អូនទឹកព្រឹកច្រើនជាងទឹកសឡបងប្អូនឡអញ្ចឹងឯងបាទមើលមើលប្រចាំឯងបាទអូបងប្អូនណាស់ចាំស្អាតផងគេណាបាទបងប្អូនហើយបើបងប្អូននៅចិត្តខ្ញុំអូវណៃជូនបងប្អូនបាទប៉ុន្តែឆ្ងាយពេកបាទត្រមទៅដល់អូមអស់ហើយបងប្អូនបាទណែមើលលោកកពុកខ្ញុំបាទកិត្តិសាបាទឆ្ងាញ់រកកបាទបាទណែបាទអត់ទេដល់បងប្អូនស្រីញ៉ាំមើលខ្ញុំចង់មើលណែបងស្រីញ៉ាំមើលឆ្ងាញ់បណ្ណាទៅបាទអូបាទណែបងស្រីអៀនបាទកិតខ្មាស់បាទតែនេះអត់ខ្មាស់ទេបាទបាទបាទប្រុសទ្រូង6ហាត់បងប្អូនមិន5ហាត់ទេបាទ6ហាត់ដល់បាទបាទណែបាទសំណោះអនិតបងប្អូនហើយថានេះវាឆ្ងាញ់ណាស់បាទណែបាទប្រពន្ធខ្ញុំមើលទៅដាតរំបាទឆ្ងាញ់មែនតាអញ្ចឹងបាទអត់ចុះកលោអូបងប្អូនហើយអញ្ចឹងបាទដល់ទៀតមកលប៉ាអញ្ចឹងឯងបាទបាទបាទកថាណែប៉ុនខ្ញុំនៅតែស្អាតតដែរបាទចិត្តកើតទីញបងប្អូនទឹកប្តីទៅប្រពន្ធបាទណែបាទខ្ញុំមានអីទេបងប្អូនក្រានតែជូនទស្សនីយភាពនេះនៅព្រៃដាច់បាទនៅខាងពោះពីវត្តឯកភ្នំមកតែជា7 5 6គីឡូឬ7គីឡូទេបាទខ្ញុំវាអត់បានវក់ចុះវាស់ទេបងប្អូនម្ល៉េះណែបាទណែឥឡូវបងប្អូនណែអញ្ជើញទៅខាងក្រៅតិចមើលអ្នកផ្ទះខាងក្រៅបាទឡបអោឆ្នាំសឡមិនក៏ធំឡៃលោកអូដល់ហើយបាទបាទនេះណែបាទបច្ចេកទេសខុសគ្នាបាទខាបណិតមៀងបាទគេធ្វើចេះទៅបាទហើយបាទ
បាទទូតកោដូចគ្នាអញ្ចឹងដែរបាទអានេះណែរបៀបនៅស្រុកខ្មែរបាទហើយដល់បាទអ្នកអ្នកម្ចាស់ផ្ទះអត់ឃើញញ៉ាំអីទេបងប្អូនឬគេអត់តាន់ញ៉ាំទេបាទចាំដល់ភ្ញៀវញ៉ាំហើយបានគេញ៉ាំតាមក្រោយមិនដឹងអូមកពីគ្នាហត់បាទមើលអ្នកម្ដាយចាំមើលមុខតិចបាទបាទអ្នកម្ដាយកិតអៀនបាទអរគុណច្រើនបងប្អូនហើយជូនទស្សនីយភាពទិញទូចអូបងប្អូនហើយក្នុងទូនឹងមានស្រាបងប្អូនបាទបាទមានស្រាបងប្អូនបាទអឺអូលុយមែនទេបាទប៉ិនម្ចាស់ទេគេអត់នៅទេបាទម្ចាស់ទេគេទៅសៀមរាបតែអញ្ចឹងយើងចង់ញ៉ាំស្រាអីអត់យកបានទេបងប្អូនព្រមចាស់ម្ចាស់ទេគេនៅសៀមរាបបាទបងប្អូនផ្ទះនេះស្អាតណាស់មើលទៅមិនម្ចាស់ផ្ទះបែបមិនចូលបាននៅទេបងផ្ទះនេះអាយុបានឆ្នាំហ៎2 3ឆ្នាំនេះប៉ិនម្ចាស់ផ្ទះដូចអត់បាននៅទេមើលទៅបាទបាទផ្ទះនេះវាស្អាតណាស់ដូចអត់ឃើញប្រឡាក់អូបាទណែបាទអរគុណច្រើនបងប្អូនណែដល់លោកដល់វិញខ្ញុំឲ្យបាទខ្ញុំឃ្លានណែអូបងប្អូនខ្ញុំផ្លេចប្រាប់បាទណែម្ចាស់ផ្ទះទទួលដូងខ្ចីបាទហើយមានផ្លែទឹកដោះបាទបងប្អូនឲ្យខ្ញុំមើលទៅបែបសុំគេខ្លះយកទៅផ្ទះឲ្យបងប្អូនបាទមានតបបែកបាទបាទណែនេះ7ផ្អែមបងប្អូនហើយចេះសុំអីខ្លះយកទៅផ្ទះអត់បានអត់អត់អីទេហ៎បាទបងប្អូនចាំខ្មែរក្រហមទៅណាគឺសុំលបូតបងប្អូនអត់លួចទេបាទហើយក៏មិនខ្មាស់គេដែរបាទព្រោះបងប្អូនហើយយើងសុំគេឲ្យយើងយកទៅផ្ទះទៅរឿងអីបងប្អូនចាំគេឲ្យនោះជឿណាម្ចាស់ខ្លះគេរីបងប្អូនគេអត់ឲ្យយើងទេបងប្អូនបាទគេឲ្យតែយើងមកញ៉ាំទេម្ល៉េះគេមិនឲ្យវិចខ្ចប់យកទៅទេតែអញ្ចឹងយើងសុំគេបងប្អូនសុំទៅគេឲ្យហ៎អូគេមិនចង់ទៅកណ្ណាញ់កត្រឹសស្មោទេអញ្ចឹងហ៎ហាតែឥឡូវឥឡូវមើលមុខម្ចាស់ផ្ទះនឹងពងទៅប៉ាន់លេឲ្យឬមិនឲ្យតែឲ្យតាស្រាញ់ស្អីបាយបាទណោលឺទេប៉ណ្ណាយើងបងបងប្អូនណាគាត់ថាឲ្យប៉ណ្ណាមុនមិញហ្នឹងខ្ញុំឃើញគាត់រាប់វាបាទគាត់រាប់វាតែត្រូវឲ្យខ្លះឬអូតែខ្មែរក៏យកអស់នោះវល់ឲ្យឯងបាទអាហ្នឹងជាពាក្យខ្លុកកំ plaign ទេបងប្អូនណាក្រានតែនិយាយលេងទេបាទបើគេឲ្យទៅក៏យកទៅបើគេមិនឲ្យទៅក៏យើងមិនតូចចិត្តដែរព្រោះណែអុញខ្ញុំជិះរៀបចឹងបាទណែខ្ញុំប្រាប់ប្រពន្ធខ្ញុំនៅក្នុងឡានខ្ញុំថាអូនទៅផ្ទះគេនោះបើគេឲ្យអីអូនកុំឆ្លើយទេនៅតែស្ងៀមទៅទុកបងអ្នកទទួលបងអ្នកយកអញ្ចឹងណាបាទបច្ចេកប្រពន្ធឲ្យស្រេចហើយអញ្ចឹងណាអូខ្មែរក្រហមខូចតើបងប្អូនមិននឹកល្អមកទេបងប្អូនបាទបាយថាទុកខ្ញុំណាដែរអត់ទុកខ្ញុំដែរអូកាត់ដូចបងណៃដែរបាទខ្ញុំទៅណាខ្ញុំយកខ្ញុំយកអូខ្ញុំទៅយកហ្នឹងហើយបាទហើយចៅយើងបាទហើយដល់ទៅផ្ទះវិញអូយប្តីអើយគេឲ្យបើខ្ញុំថាយកទៅសោះមកលោកអត់បានបាទនេះខ្ញុំតែនិយាយចិត្តថាអូនអើយអូនប្រាប់ត្រង់ទៅមិនអីទេអូអញ្ចឹងគេឲ្យយើងតើយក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 ទេអញ្ចឹងឯងដែរដែរស្ដាយចាអូគេឲ្យយកទៅគាត់ទីនេះស្រៀងគ្នាអញ្ចឹងគេចេញទៅទៅចូលដល់ហើយបាទអរគុណច្រើនបាទណែជ្រាបលាសុខសប្បាយទាំងអស់គ្នាបាទជួបវគ្គក្រោយបាទណែវគ្គក្រោយប្រហែលជាមានច្រៀងក្រាអូខេបាទខ្ញុំដើរកាត់ពី3ស្រុក2 3ភូមិមកទៅជំនាញចាក់ក្រាអូខេខ្ញុំច្រៀងឲ្យបងប្អូនព្រមព្រោះអីអានឹងមិនមែនជាបញ្ញាខ្ញុំទេគឺបញ្ញាបងប្អូនអ្នកស្ដាប់ទេបាទព្រោះខ្ញុំអ្នកច្រៀងជាប្រុសខ្លួនខ្ញុំបាទបងប្អូនស្ដាប់មិនប្រុសអានឹងជា that your problem បាទអរគុណជ្រាបលាសុខសប្បាយបាទ